ចង់សុំឯងនៅផ្ទះបងឯងមួយរយៈបងដោយសារតែខ្ញុំមកធ្វើការនៅចិត្តហ្នឹងហ៎បង មកធ្វើការនៅចិត្តហ្នឹងអឺបងគិតថា ស្អីគេមករកសុំនៅណែនៅហ្នឹងហ៎មិនមែនជាមណ្ឌលសង្គ្រោះទេមិនមែនចេះតែចេញចេញចូលចូលតាមតំពើចិត្តទេហើយនៅនេះក៏គ្មានបន្ទប់ធានាឲ្យនៅដែរ ប៉ុន្តែនេះជាប្អូនរបស់បងដែរ បងមួយឯងក៏ដែរតែផ្ទះយើងហ៎បាយមើលមើលមានបន្ទប់ណាធានាអត់ ហើយចុះបន្ទប់យើងក្រែងសល់មួយហ៎អូន បន្ទប់ហ៎សល់មួយមែនតែខ្ញុំហ៎បានរៀបចំទុកឲ្យបងអូនធွာខ្ញុំហីព្រោះអីហ៎បងអូនធွာខ្ញុំហ៎វាមិនសុំនៅមួយរយៈ គេអូនធေါ်អូនហើយចុះមិនក៏អត់មានប្រាប់បងអញ្ចឹង ឲ្យខ្ញុំប្រាប់បងឯងមិនបើបងឯងព្រលឹមបាត់ព្រលប់បានដល់ខ្ញុំមានពេលណាប្រាប់បងឯង ហើយអូនឯងឲ្យប្អូនធေါ်នៅទាំងដែលប្អូនបងនេះជាប្អូនបង្កើត បងបងអូនមកឯងប្រុសវាអាចទៅនៅតាណាក៏បានដែរចង់ប្រុសហ៎ចង់ដើរទៅដេកផ្ទះសំណាក់ក៏បានសន្តាគារក៏បានឬជួលបន្ទប់នៅម្នាក់ឯងក៏បានតែបងអូនធွာខ្ញុំហ៎ស្រីហើយបិចបែបបដៅឲ្យគ្នាស្រីហ្នឹងទៅនៅតាមផ្ទះសំណាក់តាមសន្តាគារតាមវត្តអីមិនបានមែនបងអូនមកឯងទៅនៅវត្តក៏វាគេទទួលដែរលោកគេទទួលឲ្យនៅដែរអូនោះបងអូនធွာខ្ញុំហ៎មកដល់ហើយអូន បងបងខ្ញុំមកដល់ហើយណាកន្លែងចាំឲ្យប្រាប់ខ្ញុំថានៅសល់មួយបន្ទប់សម្រាប់ឲ្យខ្ញុំនៅហ៎ អូនៅខាងលើហ៎អូននៅសល់មកបន្ទប់ ចាបងបងបងហើយចុះនេះពីណាគេមើលទៅខោមិនខោអាវមិនអាវស្លៀកពាក់ដូចអ្នកសុំទានអញ្ចឹងបង អូយអូនកុំទៅចាប់អារម្មណ៍កុំទៅខ្វល់អីបងប្អូនប្តីបងហ្នឹងតែសាច់ឆ្ងាយហ៎មានជាប់សាច់ឈាមអីចិត្តដិតអីទេ អញ្ចឹងហ៎បង ហ្នឹងហើយអូន បងប្អូនសាច់ឆ្ងាយមិនប្អូនប្រុសបងបង្កើតតា ហើយបកកើតក្តីមិនបកកើតក្តីតែក្រក្រលហាមលហាមខ្ញុំមិនចង់រាប់ទេលឿនមកឯងសូសូឡើងញ៉ាំអាំងមកផ្ទះវិញ សាឱកាសល្អរបស់ពួកយើងនេះ តោះ ហើយនេះចាំមើលផ្លូវហ្នឹងណាអញចូលទៅក្នុង លឿនណាឃើញនៅក្រត់ ចាំតិចអញពងទៅរយវើយ លឿនណា ចាបងបងហើយចុះនេះពីណាគេមើលទៅខោមិនខោអាវមិនអាវស្លៀកពាក់ដូចអ្នកសុំទានអញ្ចឹងបង អូយអូនកុំទៅចាប់អារម្មណ៍កុំទៅខ្វល់អីបងប្អូនប្តីបងហ្នឹងតែសាច់ឆ្ងាយហ៎មានជាប់សាច់ឈាមអីចិត្តដិតអីទេ អូអញ្ចឹងហ៎បង ហ្នឹងហើយអូន បាឡា បងតាណាហ្នឹងបង បងធ្វើការអត់ឯងតាណា ខ្ញុំគិតថាចង់សុំឯងនៅផ្ទះបងឯងមួយរយៈបងដោយសារតែខ្ញុំមកធ្វើការនៅចិត្តហ្នឹងហ៎បង មកធ្វើការនៅចិត្តហ្នឹងអឺបងគិតថា ស្អីគេមករកសុំនៅណែនៅហ្នឹងហ៎មិនមែនជាមណ្ឌលសង្គ្រោះទេមិនមែនចេះតែចេញចេញចូលចូលតាមតំពើចិត្តទេហើយនៅនេះក៏គ្មានបន្ទប់ធានាឲ្យនៅដែរ ប៉ុន្តែនេះជាប្អូនរបស់បងដែរ បងមួយឯងក៏ដែរតែផ្ទះយើងហ៎បាយមើលមើលមានបន្ទប់ណាធានាអត់ ហើយចុះបន្ទប់យើងក្រែងសល់មួយហ៎អូន បន្ទប់ហ៎សល់មួយមែនតែខ្ញុំហ៎បានរៀបចំទុកឲ្យបងអូនធွာខ្ញុំហីព្រោះអីហ៎បងអូនធွာខ្ញុំហ៎វាមិនសុំនៅមួយរយៈ គេអូនធေါ်អូនហើយចុះមិនក៏អត់មានប្រាប់បងអញ្ចឹង ឲ្យខ្ញុំប្រាប់បងឯងមិនបើបងឯងព្រលឹមបាត់ព្រលប់បានដល់ខ្ញុំមានពេលណាប្រាប់បងឯង ហើយអូនឯងឲ្យប្អូនធေါ်នៅទាំងដែលប្អូនបងនេះជាប្អូនបង្កើត បងបងអូនមួយឯងប្រុសវាអាចទៅនៅតាណាក៏បានដែរចង់ប្រុសហ៎ចង់ដើរទៅដេកផ្ទះសំណាក់ក៏បានសន្តាគារក៏បានឬជួលបន្ទប់នៅម្នាក់ឯងក៏បានតែបងអូនធွာខ្ញុំហ៎ស្រីហើយបិចបែបបដៅឲ្យគ្នាស្រីហ្នឹងទៅនៅតាមផ្ទះសំណាក់តាមសន្តាគារតាមវត្តអីមិនបានមែនបងអូនមួយឯងទៅនៅវត្តក៏វាគេទទួលដែរលោកគេទទួលឲ្យនៅដែរអូនោះបងអូនធွာខ្ញុំហ៎មកដល់ហើយអូន បងបងខ្ញុំមកដល់ហើយណាកន្លែងចាំឲ្យប្រាប់ខ្ញុំថានៅសល់មួយបន្ទប់សម្រាប់ឲ្យខ្ញុំនៅហ៎ អូនៅខាងលើហ៎អូននៅសល់មកបន្ទប់ ចាបងបងបងហើយចុះនេះពីណាគេមើលទៅខោមិនខោអាវមិនអាវស្លៀកពាក់ដូចអ្នកសុំទានអញ្ចឹងបង អូយអូនកុំទៅចាប់អារម្មណ៍កុំទៅខ្វល់អី បងប្អូនប្តីបងហ្នឹងតែសាច់ឆ្ងាយហ៎មានជាប់សាច់ឈាមអីចិត្តដិតអីទេ ចឹងហ៎បង ហ្នឹងហើយអូន បងប្អូនសាច់ឆ្ងាយមិនបងប្រុសបងបកើតតា ហើយបកកើតក្តីមិនបកកើតក្តីតែក្រក្រលហាមលហាមហ៎ខ្ញុំមិនចង់រាប់ទេ បងឥឡូវបន្ទប់ខ្ញុំនៅណាខ្ញុំសុំឡើងទៅបន្ទប់ខ្ញុំមុនណាព្រោះអីតែបានខ្ញុំធ្ងន់ណាខ្ញុំឈរចុកជើងទៀត អឺហ្នឹងហើយអូនបន្ទប់ម្នាក់នៅខាងលើអូនឯងឡើងទៅលើសិនណាបន្ទប់នៅឆ្វេងដៃហ្នឹងអូន ចាបងចាខ្ញុំឡើងទៅលើណាបងប្រុសខ្ញុំឡើងទៅលើសិនណា ហើយចុះអូនឯងយកពីណាពីណីមកនៅមិនអត់មានភាសាមួយបងចឹង អីដូចខ្ញុំប្រាប់បងឯងអញ្ចឹងថាបងឯងចេញបាត់ពីផ្ទះឲ្យខ្ញុំទៅភាសាមិនហើយអារត់ជាប្អូនធေါ်ផងខ្ញុំរាប់ឆ្នាំមកអី ទោះបីជាប្អូនធေါ်ក៏ដោយមិនប្អូនធေါ်ក៏ដោយប៉ុន្តែនេះគឺជាប្អូនរបស់បងបកើតហើយបើគ្នាមិនឲ្យនៅហ្នឹងតើឲ្យគ្នាទៅនៅណានេះ អើយបងឯងវាជាប្រុសឯងបែងខ្វល់ច្រើនម៉េះណែថាគ្នាស្រីនៅទៅពិបាករកកន្លែងនៅពិបាករកកន្លែងជ្រកកោនហើយម៉េចហើយប្រុសហ្នឹងបែរខ្លាចខាតបងស្អីមែនទៅនៅណាក៏បានដែរនៅវត្តក៏បាននៅព្រៃក៏បានដែរ បងថ្លៃបងកុំឲ្យពិបាកដល់បងឯងដោយសារខ្ញុំចឹងបងឯងកុំឆ្លោះគ្នាអីណា ល្មមនឹងខ្លួនណាតោះទៅ ចឹងខ្ញុំទៅសិនទេបង ទៅចុះអូន ដឹងខ្លួនឯងថាក្រដឹងខ្លួនឯងថាពិបាកដែរតែនៅឈ្មោះមករកឲ្យបងជួយ បងយកអូនឯងសោះនេះបងធ្វើការ ចាននេះក៏ច្រើនម៉េះឡើងក៏ក្រិចស៊ីមិនចេះលៀងនេះគួយខ្ពើម អើហៅឡូសុកមែនអើអញនឹងឯណាទៀតដងយីមីនេះអត់ស្គាល់លេខអញទេអើណែអញមានរឿងប្រាប់នឹងឯងតិចកាលមានគ្នាការកូននោះថ្ងៃមានទៅអត់អើងយងលេខពួយវាហៅភៀវហៅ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 ឡើង100តុកជាងមានណាភៀវទៅបាន20 30តុកឥឡូវจะពាក់គេវ៉ាន់កនឹងហើយមកពីវាពេលគេហៅមិនដែរទៅទេដល់តែពេលហៅគេវិញមានណាគេទៅ អាអញថាមិនចង់ទៅដែរតែមកប្តីអញទៅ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 អញទៅទៅអើអើយកឯងបានអីស៊ីហ្នឹងហង នេះឯងហើយនិយាយទូរស័ព្ទមួយណាគេហ្នឹងវោកវោកលឺដល់ណាដល់ណី និយាយសុកអឺបានទេប្តីអញមកហើយបានទេបានទេបានទេហើយខ្ញុំនិយាយមួយសុកតែឯងមានការអី និយាយថាអូនធေါ်ឯងហើយមកនៅផ្ទះយើងមិនបើមិនឃើញជួយធ្វើអីផងណា អើយឲ្យគ្នាជួយធ្វើស្អីបើគ្នាត្រឡប់នៅផ្ទះគ្នានោះមានអ្នកធ្វើការឲ្យ face ស្ដាំហើយដល់ពេលគ្នាមកនៅផ្ទះយើងនេះគ្នាមិនទាន់ត្រឡប់ខ្លួន អាធ្វើអីមិនធ្វើអីហើយហើយពេលយប់ឡើងឃើញដើរលេងដល់ពេលថ្ងៃឡើងមកនេះ អើយជីវិតវាជាអ្នកមានជាហៃសូដល់ពេលអញ្ចឹងហើយវាជារឿងធម្មតាតែរឿងដើរលេងយប់អញ្ចឹងពួកហៃសូតែប៉ុណ្្នឹងហើយថ្ងៃដេកគេមានរឿងអីផ្ទាល់ខុសបង អើវាមិនឃើញជួយធ្វើអីទេឃើញតែដេកយប់ឡើងដើរលេងថ្ងៃឡើងដេក អើយជីវិតគេហៃសូតែប៉ុណ្្នឹងកុំទៅកើតទុកខ្វល់ច្រើនពេក ហើយចុះកាលអូនធေါ်ឯងហ្នឹងទៅវិញ អើយគេជាអ្នកធូរធារគេកូនអ្នកមានគេមកពឹងយើងតែមួយរយៈឯងហើយថ្ងៃណាគេទៅវិញគេប្រាប់ហើយបែរកុំកើតទុកទោមនីងខ្លាំងពេកមើល ម៉ាស់មិនកាត់ទុកទុំនឹងអីទេប៉ុន្តែវាមិនទំនងវាមិនសមភ្នែកញាត អើយទៅខ្វល់ពីញាតហ្នឹងញាតហ្នឹងដែរឲ្យអង្គឲ្យបាយយើងហូបមែនណាមិនគ្រាន់តែជួយឲ្យគ្នាស្នាក់នៅមួយរយៈហ្នឹងវេទនាខ្លាំងខ្មាស់គេខ្លាំងមែនអាសូរតែគ្នាហ្នឹងមកហ្នឹងចាយលុយយើងទៅមិនថាទេគ្នាចាយលុយគ្នាផ្ទាល់ខ្លួនណា អាខ្ញុំនិយាយគ្នាឯងទេ វាបើកចិត្តឲ្យទលាយខ្លះទៅកុំចិត្តចង្អៀតពេកមិនចេះបើកចិត្តទលាយជាមួយតែអ្នកក្រក្រលហាមហាមទេមែនអញហើយមានប្តីស្អីគោរាប់បានតែពួកក្រក្រលហាមហាមទេ លោកសាហើយស្មានណានឹងឯងមកដល់នេះអញអង្គុយចាំយូរសឹងអីហីអាសសូតមកចឹង ហូយនៅតាណាឯនេះអូននោះតាតើរត់មិនដឹងអង្គុយនឹងតែហាងអញញាប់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  អង្គុយចុះសិនណា ដល់ភ្លាមលហន់ភ្លាមមកនេះអើអញចង់សួរណែថាយប់ហ្នឹងទៅដើរលេងណាទៀតនេះ អើយឯងខ្វល់ច្រើនម៉េះទៅតែកន្លែងណាស្បាយស្បាយមានបយបយសំខាន់នេះ អើមែនតាទៅថ្ងៃ មកនៅក្រុមដើមស្វ័យមុខផ្ទះនេះសោះខំរលក្រោយរត់ ចាបង អើហើយពួកម៉ាក់មកលេងឯអូន ចាបងបាត់ភ័ក្រខ្ញុំមកសួរសតុកខ្ញុំហ្នឹងណា អឺនិយាយចឹងណាណែបងមកប្រាប់ល្ងាចហ្នឹងណាបងហើយនឹងប្តីបងមានកម្មវិធីចេញទៅខាងក្រៅបន្តិចហើយអូនឯងនៅផ្ទះម្នាក់ឯងរកបាយរកទឹកញ៉ាំខ្លួនឯងខ្លះណាអូនព្រោះថ្ងៃនេះបងរវល់ណា អូបងអញ្ចឹងឯងអត់អីចឹង អញ្ចឹងបងរកទៅរៀបចំខ្លួនទៅកម្មវិធីគេណាហើយអូនឯងអង្គុយនិយាយលេងតទៀតណា ចាបងតែប៉ុណ្ណេះនឹងបានដៃអញហើយ លឿនមកឯងសូសូឡើងញ៉ាំអាំងមកផ្ទះវិញ សាឱកាសល្អមកពួកយើងឯងតោះសាហើយនៅចាំមើលផ្លូវហ្នឹងណាអញចូលទៅក្នុង លឿនណា ឃើញនៅក្រត់ ចាំតិចអញពងទៅរយមើល លឿនណាស់ មានច្រើនណាស់នេះ ម៉ែ ដាក់តាមកែវពីរកែវទៅឈឺក្បាលដែរនេះឯងនេះ ស្ងាត់មែននេះ ទេអត់រត់គេទៅណាគេនឹងស្កាត់ឈឹងផ្ទះមិនស្អីនៅក្នុងបន្ទប់គេមិនដឹង អូយក្តៅហ៎អូយក្តៅហ៎ អូយបងបងបងអឺលុយលុយហើយនឹងមាសយើងបាត់អស់ហើយបង បាន ចា ថាបាត់ទៅណា ខ្ញុំអត់ក៏ដឹងដែរអូយខ្ញុំ អត់ឯងទុកនៅណា អើយបងបងខ្ញុំដាក់នៅក្នុងពុកកន្លែងខ្ញុំដាក់វត្តដងហ្នឹងណាអូយបាត់ អត់ឯង ទៅណា និយាយតែទុកទៅណាហី ខ្ញុំដាក់វិញដែរទៅណាបងហើយគ្រឿងអស់ហ្នឹងក៏ខ្ញុំមិនតែលើកយកមកពាក់ដែរខ្ញុំពាក់តែអាគ្រឿងនេះហ្នឹង ចុះចុះអារត់អូនឯងហ៎អូនធေါ် អត់រត់អត់រត់អត់រត់អឺអូអត់ឃើញវាហើយអាបាត់ក៏វារត់ទៅអត់ដែរអឺអត់ឃើញមនុស្សហើយបាត់ទាំងកវ៉ាន់ទៀតអឺ ចាប់អីចឹងហ៎ អើយខ្ញុំមកខ្ញុំគូណាទុកចិត្តវាទេនេះអើយ ទៅណាអស់ហើយនេះដល់ថ្ងៃមកទៀតលុយស្ងាត់តែជ្រាប អីចេញឯងជិះក្បាល អូរត់ឃើញមកនៅក្រោយតាមិនអីលុយខ្ញុំ អើយអាណុចទុកពេលឲ្យចាយពីរថ្ងៃទៀតណាណាអូនចាយពិបាកប្រាប់អូនឯងណា ទុកពេលមិនលុយឃើញប្រាប់ខ្ញុំថាថ្ងៃហ្នឹងយកមកឲ្យខ្ញុំហីហើយឥឡូវខ្ញុំសុខចិត្តដើរមកយកខ្លួនឯងនេះមិនស្ងាត់ជ្រាបពាក់លុយខ្ញុំឯងក៏ស្រួលម៉េះពេលតែស្អីអើពេលតែខ្ចីក៏ស្រួលម្ល៉េះ អើយអីតែមួយថ្ងៃសោះហ្នឹងអូនបើថាលើសពី3ថ្ងៃបងហែតែនិយាយពាក់បានមួយថ្ងៃណាឥឡូវទុកពេលបងថាយ៉ាងយូរមួយអាទិត្យទៀតចុះអូនបងនឹងឈៀតលៃលោករលុយទៅសងអូនឯងវិញទាំងអស់ណាអូន មួយអាទិត្យមិនខ្ចីខ្ញុំស្រួលណាថ្ងៃហ្នឹងខ្ញុំត្រូវមកយកលុយទៅវេថែមហើយមិនឯណាលុយពីណាប្តីប្រពន្ធហ្នឹងយកលុយទៅលេងល្បែងឯងបើមានលុយសងខ្ញុំហ្នឹង អូនឯងមើលមកបងពីអ្នកប្តីប្រពន្ធហ្នឹងគិតថាបងហ្នឹងជាអ្នកលេងល្បែងមែនអូនឯងស្គាល់បងយូរហើយបងហ្នឹងគ្មានចេះលេងល្បែងអីទេតែដោយសារបងហ្នឹងទុកចិត្តមនុស្សខុសយកលុយពីអូនឯងមកដល់គេលួចខ្ទេចលួចខ្ទីលួចទាំងមាសប្រាក់បងទៅទៀត ហ្នឹងហើយអូនដោយសារតែនេះប្រពន្ធបងទុកចិត្តអូនធေါ်ហើយយកអូនធေါ်មកនៅហើយពេលអញ្ចឹងទៅអូនធေါ်ហ្នឹងលួចទៅបាត់អស់លីង លេះនេះលេះនោះរហូតកុំឲ្យខ្ញុំដឹងណាតែខ្ញុំដឹងនឹងជាប់គុកឲ្យពីអ្នកហ្នឹង បងទៅលេបអីហើយបងខ្ចីអូនឯងរករងបងក៏សងទៀងដែរបងមិនដែលទៅកុហកអូនឯងទេអូនឯងមិនមែនមិនដឹងចរិតប្តីប្រពន្ធបងណាតែធ្វើម៉េចបើសារហ្នឹងបង ទៅចិញ្ចឹមចោលអញ្ចឹងឥឡូវបងសុំឥឡូវបងវល់ឯងកុំវល់ទេណាអូនណាទុកពេលឲ្យបងយ៉ាងយូរមួយអាទិត្យទៀតទេអូន អត់ទេបងលុយខ្ញុំនឹងត្រូវការទិញនេះទិញនោះដែរហើយបងឯងនិយាយចឹងមិនកើតបងឯងតែអត់ឲ្យលុយខ្ញុំខ្ញុំប្តឹងបងឯងដាក់គុកទាំងប្តីទាំងប្រពន្ធទេណាខ្ញុំប្រាប់ឲ្យ បងគិតមិនទេនេះខ្ញុំគិតអីអត់ចេញទេ បងក៏មិនដឹងធ្វើម៉េចដែរ ចឹងបងហើយគិតមិនទេនេះខ្ញុំបាក់ចិត្ត ខ្ញុំអត់ដឹងទេមិនក៏ដោយក៏ត្រូវតែមានលុយឲ្យខ្ញុំដែរបើមិនចឹងទៅខ្ញុំប្តឹងដាក់គុកទាំងពីរហ្នឹងឡើយ បងជិមមានរឿងអីហ្នឹងបងឡូឡាដល់ខ្នល់ គ្មានរឿងអីប្តីប្រពន្ធហ្នឹងឯងជាពាក់លុយខ្ញុំទាំងដុំទាំងដុំនេះហើយឥឡូវដល់ថ្ងៃខ្ញុំមកទៀតអត់មានលុយខ្ញុំមិនខ្ញុំមិនចង់ប្តឹងដាក់គុក ចែនិយាយចឹងបងខ្ញុំគាត់ជាពាក់ចែងហ្មង វាខ្ញុំច្រើននេះប្រហែលនេះត្រឹម2000ហ្នឹងបងតែប្តីប្រពន្ធណាគ្មានលុយសល់ខ្ញុំសោះ បងនេះបងឯងយកលុយ2000ហ្នឹងមកធ្វើអីហើយលុយ2000ហ្នឹងមូលហេតុអីបានបងឯងមានលុយសងគេ នេះបងថាយកមករកស៊ីប៉ុន្តែនេះប្អូនរត់ប្អូនធរបងប្រពន្ធបងនេះមកនៅឥឡូវលួចទៅបាត់អស់លីង បងខ្ញុំមើលមនុស្សដឹងមែនដោយសារតែពីមុននោះវាមិនមែនជាមនុស្សអញ្ចឹងវាជាមនុស្សល្អបើខ្ញុំដឹងចរិតអញ្ចឹងក៏ខ្ញុំមិនយកមកនៅជាមួយដែរបង មកពីឯងហ្នឹងមិនចេះមើលទេ បានហើយ ចាប់រត់មកពីណាហើយចេះយកមកនៅមួយដែរ បានហើយចុះបកាយគ្នាខ្ញុំមិនដឹងហើយធ្វើម៉េចអត់តែមានលុយឲ្យខ្ញុំហ่ะសួរខ្ញុំយកលុយតិចប្រហែលថែមនេះ ឥឡូវចេះកុំអាបកាយគ្នាច្រើនរឿងលុយចាំខ្ញុំអ្នកសងជំនួសហើយបងឯងក៏ត្រូវមានរឿងដោះស្រាយមួយខ្ញុំដែរ មកឲ្យលុយមកខ្ញុំប្រញាប់ទៅវិញផង ហេប៉ាឡាហើយអូនឯងបានលុយពីណាមកហ្នឹងហ៎ បងនេះជាលុយដីស្រែដែលខ្ញុំលក់ដីស្រែម៉ែចែកឲ្យខ្ញុំថាយកមកធ្វើដើមរកស៊ីប៉ុន្តែខ្ញុំជួយបងឯងសិនណាឲ្យផុតទុកមួយគ្រាមួយគ្រាសិន អូនឯងឃើញទេនេះហ៎អូនឯងប្អូនបងហើយបងប្អូនណាសម្ដែងចោលសាច់ឈាមទេប៉ុន្តែមកពីអូនឯងសម្ដីអាក្រក់ហើយចិត្តដាច់មួយបងប្អូនណា ចុះបកាយគ្នាខ្ញុំបានលុយហើយដោះស្រាយរឿងគ្រួសារខ្លួនឯងហ៎មែន ហ្នឹងបងថ្លៃឃើញទេការដែលទុកចិត្តមនុស្សខុសចុងក្រោយមកគឺវាអញ្ចឹងហើយអាការមើងងាយគេការដៀលប្រមាថគេមើងងាយគេតែសម្បកក្រៅនេះវាក៏ជាអំពើដែលអសិលធម៌សង្គមគេកំពុងតែលុបបំបាត់បងថ្លៃឯងគួរតែកែចរិតនឹងបានកែទៅហើយខ្ញុំក៏អត់ប្រកាន់ទោះបីអីដែរហើយលុយប៉ុណ្ណឹងខ្ញុំទុកចិត្តថាខ្ញុំជួយបងឯងចុះ ហ្នឹងហើយបងអរគុណច្រើនហើយផល្លាដែលជួយបងហើយពីថ្ងៃហ្នឹងទៅបងឈប់ទុកចិត្តអ្នកណាក្រៅពីបងប្អូនខ្លួនឯងទៀតហើយបងហើយខ្ញុំសុំទោសពេលដែលគេមកនៅខ្ញុំបានសុំការអនុញ្ញាតពីបងហើយថែមទាំងមើងងាយប្អូនបងទៀត អញ្ចឹងខ្ញុំទៅកន្លែងធ្វើការវិញហើយ ទៅចុះអូន។